បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube បាទថ្ងៃនេះបងប្អូនណាយើងជួបគ្នាទៀតហើយបាទសម្រាប់វីដេអូបាទថ្មីបាទចឹងសម្រាប់ថ្ងៃនេះគឺបងប្អូនបានត្រៀមចេញនៅបាទតម្រុយឆ្នោតដើម្បីចែកជូនពុកម៉ែបងប្អូនយកទៅផ្សងសំណាងលេងបាទជាប្រចាំថ្ងៃបាទចឹងទេបងប្អូនដោយបងប្អូនបានដឹងហើយកាលពីម្សិលមិញសម្រាប់ការធ្វើតម្រុយរបស់បងប្អូនណាបាទគឺវាបានលទ្ធផលល្អមួយយ៉ាងដែរសម្រាប់កាលពីម្សិលមិញបាទហើយបងប្អូនណាសម្រាប់លទ្ធផលបាទនឹងតម្រុយដែលបងប្អូនឲ្យបាទវាមានម៉ោង4និងម៉ោង6អញ្ចឹងម្សិលមិញដោយបងប្អូនបានជម្រាបអញ្ចឹងគឺលេខបងប្អូនគឺវាមានបាទចេញលោតម៉ោង4ផងនិងម៉ោង6ផងបាទអញ្ចឹងទេបងប្អូនសុំបាទអ្នកដែលគាត់ចូលមើលវីដេអូបងប្អូនណាមុននឹងរៀបរាប់នៅការធ្វើតម្រុយរបស់បងប្អូនបន្តិចបាទអ្នកដែលគាត់អត់ទាន់បាន Subscribe ណាជួយ Subscribe អ្នកមួយផងបាទហើយជួយចុច Like ដើម្បីជាការលើកទឹកចិត្តឲ្យបងប្អូននឹងបន្តនៅការធ្វើតម្រុយចែកជូនពុកម៉ែបងប្អូនយកទៅផ្សងសំណាងបន្តទៀតបាទអញ្ចឹងទេបងប្អូនណាយើងមើលនៅលទ្ធផលនឹងតម្រុយដែលបងប្អូនឲ្យកាលពីម្សិលមិញបន្តិចបាទបងប្អូនសម្រាប់តម្រុយបាទដែលបងប្អូនឲ្យកាលពីម្សិលមិញបាទនឹងលទ្ធផលកាលពីម្សិលមិញបាទម៉ោង 4:30 នាទីបាទចំពោះលទ្ធផលគឺបាទប៉ោះ A គឺវាចេញ23បាទអញ្ចឹងវាចេញបាទគុណណាបងប្អូនណាបាទគឺបងប្អូនឲ្យ32បាទអញ្ចឹងវាចេញត្រឡប់បាទអញ្ចឹងវាចេញ23បាទបងប្អូនឲ្យ32វាចេញ23អញ្ចឹងវាបានត្រឡប់បាទអ្នកដែលគាត់យកទៅលេងគាត់អាចនឹងគុណទៅគឺបានចូលណាបងប្អូនបាទសម្រាប់ម៉ោង 4:30 នាទីបាទហើយសម្រាប់បាទប៉ុសក្រោមគឺវាចេញ52ប៉ុន្តែបងប្អូនឲ្យ58បាទវាអត់ចំទេណាបាទសម្រាប់លេខក្របបាទហើយសម្រាប់ម៉ោង 6:30 នាទីបាទប៉ុស A គឺវាចេញ49ណាបាទម៉ោង 6:30 នាទីប៉ុន្តែបងប្អូនឲ្យ94បាទវាចេញត្រឡប់ទៀតណាបងប្អូនបាទចេញត្រឡប់បាទទាំងម៉ោង4និងម៉ោង6បាទចឹងវាបានតែបាទមើលទៅវាដូចថាវាគួរសមដែរណាសម្រាប់ម៉ោង4និងម៉ោង6បាទអ្នកដែលគាត់យកទៅលេងគាត់អាចនឹងបាទគុណបច្រាស់ផងបាទចឹងបងប្អូនតម្រុយឆ្នោតពេលខ្លះក៏វាចេញបច្រាស់ពេលខ្លះក៏វាចេញចំណាបងប្អូនណាបាទចឹងបើខុសឆ្គងកន្លែងណាក៏សូមអធិស្ឋានបាទសូមអធិស្ឋានទុកមុនណាបាទចឹងសម្រាប់តម្រុយដែលបងប្អូនធ្វើថ្ងៃទី10ហ្នឹងគឺបងប្អូនបានរៀបចំជូនពុកម៉ែបងប្អូនរួចរាល់ហើយបាទចឹងកុំឲ្យបងប្អូនក៏រងចាំយូរបាទយើងចូលទៅមើលតម្រុយរបស់បងប្អូនតែបាទបងប្អូនសម្រាប់តម្រុយថ្ងៃទី10បាទខែ12បាទថ្ងៃនេះគឺបងប្អូនមានលេងឲ្យពុកម៉ែបងប្អូនយកទៅផ្សងសំណាងបាទចំនួន4ក្របបន្តទៀតបាទចឹងបងប្អូនអាចយកទៅផ្សងសំណាងហ្នឹងគឺមានម៉ោង 4:30 នាទីនិងម៉ោង 6:30 នាទីបាទคลิปដែលបងប្អូនចេញនេះគឺរៀងបាទតិចនាទីទេណាបងប្អូនណាបាទជួយតាមដានដល់ចប់ផងណាបាទចឹងសម្រាប់ថ្ងៃនេះបងប្អូនសូមហៅតែម្ដងបាទសម្រាប់ថ្ងៃនេះគឺមាន06បាទ25 78និង14បាទគឺមាន4ក្របនេះបាទបងប្អូនអាចយកទៅគុណប៉ោះណា A B C D បាទហើយសម្រាប់លេខអូខ្ទង់គឺមានអូខ្ទង់0បាទអូខ្ទង់7បាទហើយសម្រាប់លេខ3ខ្ទង់គឺមាន608និង784បាទសម្រាប់លេខ3ខ្ទង់បាទចឹងទេបងប្អូនសម្រាប់អ្នកដែលគាត់ចង់បានលេខតិចឬក៏បញ្ជាក់ប៉ោះបងប្អូនបាទបងប្អូនអាចឆាតមកតាមរយៈបាទ Facebook បងប្អូនបានណាបាទអាចជាប់ជាសមាជិកបងប្អូនបាទយកទៅលេងជាប្រចាំថ្ងៃបាទចឹងទេបងប្អូនសម្រាប់តម្រុយថ្ងៃនេះរបស់បងប្អូនគឺមានប៉ុណ្ណឹងណាបាទជូនពរពុកម៉ែបងប្អូនបាទហេងសម្រាប់ថ្ងៃនេះបាទចឹងយើងចាំជួបគ្នានៅវីដេអូក្រោយទៀតបាទ